ឱសត់កាយរូបស្វ័យក្រាំងយើងយកផ្កាថ្នោតឈ្មោលតែពេលបញ្ចូលត្រូវសោតគិតថាដាក់ព្រះដើមថ្នាំអូមេដាស់កឹងហាដាស់កែមទើបគ្រូប្រើអញដាក់ព្រះដើមថ្នាំអូមាស្ទីស្វាហាសោតបំពេញចប់ឬក៏អូមេដាស់កឹងហាដាស់កែមទើបគ្រូប្រើអញដាក់ព្រះដើមថ្នាំឲ្យពូកែស័ក្តិសិទ្ធិអូមាស្ទីស្វាហាបីចប់ទើបបំពេញចប់បើមានទីអាសនៈក៏យើងថ្វាយបង្គំគ្រូយើងរៀបគ្រឿងដាក់គ្រូ ថ្វាយចង្ហាន់ហើយយើងប្រសិទ្ធិឆ្នាំនៅមុខអាសនៈរបស់យើងហើយចាប់ដើមស្ងោរហូបឬក៏យកទៅត្រាំស្រានៅពេលដែលចាប់ដើមហូបវាចាប់ដើមពងបាយបន្តិចអញ្ចឹងកំភៃតែពេលដែលពងបាយវាបាយហើយវាក្រៀមជាហើយ